ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាខ្ញុំបាទគ្រូថ្នាំឱសថបុរាណប៉ុលសេរីថ្ងៃនេះសូមចែករំលែកចំណេះដឹងអំពីការផ្សំថ្នាំឱសថបុរាណខ្មែរបាទមេរៀនទី9បាទអញ្ចឹងបើសិនជាបងប្អូនពុកម៉ែទាំងអស់គ្នាដែលមានចម្ងល់ឬក៏ចង់ចេះបាទការផ្សំថ្នាំឱសថបុរាណខ្មែរបាទសូមចូលមកបាទចូលមកមើលក្នុងវីដេអូរបស់ខ្ញុំបាទហើយខ្ញុំនឹងបង្រៀនបាទអំពីដើមរុក្ខជាតិអំពីការផ្សំថ្នាំហើយនឹងការប៉ះពាល់ដល់សុខភាពរបស់យើងបាទបាទអញ្ចឹងតកតងក្នុងការផ្សំថ្នាំឱសថបុរាណយើងមិនមែនចេះតែផ្សំឲ្យតែបាននោះទេបាទយើងត្រូវគិតថាតើផលប៉ះពាល់វាមានផលប៉ះពាល់ទៅលើអ្វីខ្លះបើសិនជាយើងញ៉ាំហើយយើងហូបបាទយើងហូបទៅរយៈពេលយូរបាទបងប្អូនខ្លះគាត់គិតឃើញថាអូថ្នាំបកែថ្នាំព្យាបាលកាពះថ្នាំព្យាបាលថ្លើមថ្នាំព្យាបាលសួតឲ្យតែខំហូបទៅដឹងតែជាបាទមិនមែនទេបាទបើសិនជាពុកម៉ែបងប្អូនប្រើប្រាស់ថ្នាំបាទខ្វះបាទខ្វះការយកចិត្តទុកដាក់អំពីការប៉ះពាល់របស់ថ្នាំក៏វាអាចធ្វើឲ្យខូចសុខភាពដល់ពុកម៉ែបងប្អូនដូចគ្នាដែរបាទបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាម្ដងទៀតបាទដែលបានចូលមើលការ live ការបង្រៀនបាទអំពីការផ្សំថ្នាំឱសថបុរាណបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្រៀនការផ្សំថ្នាំឱសថបុរាណមេរៀនទី9បាទដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍ចង់ចេះថ្នាំឱសថបុរាណខ្មែរយើងបាទហើយចំណេះដឹងទាំងអស់នេះមិនមែនខ្ញុំចេះដោយខ្លួនឯងទេបាទចំណេះដឹងទាំងអស់នេះគឺខ្ញុំបានរៀនសូត្របាទឆ្លងកាត់ពីសាលាត្រឹមត្រូវបាទមានគ្រូបង្រៀនត្រឹមត្រូវបាទអញ្ចឹងហើយបងប្អូនយកចំណេះដឹងនេះទៅបាទធានាថាมันខុសបាទมันខុសឬក៏มันព្រួយបារម្ភថាប៉ះពាល់ដល់សុខភាពទេបាទហើយនេះជាផុសតាងបាទផុសតាងរបស់ខ្ញុំដែលចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាកុំឲ្យគិតថាខ្ញុំនឹងចេះតែថានិយាយឲ្យរួចតែពីមាត់ដើម្បីតាក់ទាញរោវយូរោហ្វូឡូបាទមិនមែនទេដោយសារខ្ញុំគិតឃើញថាខ្លួនខ្ញុំបាទរស់បានប្រហែលមិនប្រមាណឆ្នាំទៀតទេបាទយ៉ាងយូរហ្នឹង4 10 20ឆ្នាំ30ឆ្នាំទៀតហ្នឹងគឺលាចាកលោកនេះហើយអញ្ចឹងខ្ញុំមិនចង់ពំនាំយកចំណេះដឹងទាំងអស់ហ្នឹងទៅជាមួយខ្ញុំទេបាទហើយកាលណាបងប្អូនចេះនោះបន្តិចចេះនេះបន្តិចយើងទៅយើងយកទៅតាមអស់បាទសួរថាក្មេងចំនួនក្រោយលោកបានចេះមកពីណាលោកបានដឹងមកពីណាបើសិនជាអ្នកចេះអ្នកដឹងគាត់ពំនាំយកទៅជាមួយអស់ហើយហ្នឹងបាទអញ្ចឹងហើយបានជាខ្ញុំគិតឃើញថាបើសិនជាខ្ញុំទៅឲ្យចំណេះដឹងខ្ញុំហ្នឹងនៅបន្សល់ទុកនៅលើលោកនេះបាទដោយគេថាទូកទៅឲ្យនៅកំពង់បាទទូកទៅកំពង់នៅបាទអញ្ចឹងវាមិនចេះបាត់បង់ទៅណាទេបាទហើយក៏អរគុណពុកម៉ែបងប្អូន
ទាំងអស់គ្នាផងដែរដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីមកស្ដាប់មកមើលការ live របស់ខ្ញុំបាទដែលបង្រៀនតាក់ទងនឹងថ្នាំឱសថបុរាណអញ្ចឹងថ្នាំឱសថបុរាណរបស់ខ្ញុំហ្នឹងគឺថ្នាំទូទៅតែម្ដងមិនថាជំងឺអ្វីនោះទេបាទគឺបង្ហាត់បង្ហាញប្រាប់ឲ្យដឹងពីវិធីធ្វើហើយនិងវិធីប្រើបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាដែលគាត់ស្រឡាញ់បាទចូលចិត្តនឹងថ្នាំឱសថបុរាណខ្មែរយើងបាទសូមតាមដានការរៀបរាប់របស់ខ្ញុំបាទអាចថាវែងបន្តិចខ្លីបន្តិចឬមួយក៏មិនគ្រប់ជ្រុងជ្រោយក៏សូមបាទខន្តីអភ័យទោសបាទឬមួយក៏ការនិយាយស្ដីរបស់ខ្ញុំមានពាក្យពេចន៍ណាដែលមិនសមរម្យបាទក៏សូមខន្តីអភ័យទោសផងបាទការនិយាយស្ដីរបស់ខ្ញុំមិនបានព្រៀងទុកជាមុននោះទេបាទនឹកឃើញអ្វីក៏និយាយបែបហ្នឹងបាទអញ្ចឹងហើយក៏សូមបងប្អូនទាំងអស់គ្នាមេត្តាបាទកុំបាទកុំប្រកែកប្រកាន់អីបាទបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរថ្ងៃនេះខ្ញុំនឹងសូមបង្រៀន3មេរៀនបាទដើម្បីចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅអនុវត្តតាមដើម្បីកាត់បន្ថយលុយកាក់បាទទៅទិញគេបាទពេលខ្លះយើងក៏មានថ្នាំនៅក្បែរផ្ទះយើងដែរប៉ុន្តែយើងអត់ដឹងថាដើមហ្នឹងវាត្រូវនឹងរោគអីត្រូវនឹងជំងឺអីអញ្ចឹងពេលដែលបងប្អូនពុកម៉ែទាំងអស់គ្នាបានឮបានដឹងហើយប្រកាសជាមិនអស់រំលងទេបាទឃើញថ្នាំក្បែរផ្ទះហ្នឹងប្រកាសជាបោចឬក៏កាប់ហាលទុកដាក់ហើយបាទពេលថ្ងៃណាយើងមានអាសន្នអន់ក្រអីយើងយកមកប្រើប្រាស់បានទាន់ពេលវេលាបាទអញ្ចឹងឃើញថាវាមិនខាតបងអីទេបាទបាទបាទអញ្ចឹងថ្ងៃនេះខ្ញុំមេរៀនទី1ខ្ញុំសូមបង្រៀនបាទតាក់ទងនឹងថ្នាំព្យាបាលគ្រុនពោះវៀនបាទគ្រុនពោះវៀនគ្រុនក្តៅបាទមិនសាបមេពឹសអញ្ចឹងមានន័យថាពុកម៉ែបងប្អូនកូនក្មួយតូចតូចក៏ដោយធំធំក៏ដោយឬក៏អ៊ំពូមីងដែលមានវ័យចំណាស់ចាប់ពីអាយុ50ឆ្នាំឡើងទៅបាទគាត់ឧស្សាហ៍គ្រុនពោះវៀនណាស់អញ្ចឹងបងប្អូនយកមេរៀននេះទៅបាទដើម្បីទុកប្រើប្រាស់ឬក៏ចែករំលែកដល់ពុកម៉ែបងប្អូនបាទដតៃទៀតដែលក៏អត់មាន friend ជាមួយនឹងខ្ញុំដែលគាត់អត់បានឃើញខ្ញុំសូមបងប្អូនយកចែករំលែកបាទបាទអញ្ចឹងមេរៀនទី1តាក់ទងនឹងគ្រុនពោះវៀនឈ្មោះរុក្ខជាតិឱសថបាទឈ្មោះរុក្ខជាតិឱសថមានទី1មានស្មៅជើងក្រាស់បាទទី1មានស្មៅជើងក្រាស់ទី2មានស្មៅប្រក់ផ្លែបាទបាទតាមពិតទៅប្រក់ផ្លែយើងមិនបាច់ហៅស្មៅក៏បានយើងហៅថាដើមប្រក់ផ្លែឬក៏អំពិលប្រក់ផ្លែអញ្ចឹងទៅបាទបាទទី2ប្រក់ផ្លែទី3មើមថ្នាំចិនបាទអ្នកខ្លះក៏ហៅថាមើមថ្នាំជាតិអញ្ចឹងទៅអ្នកខ្លះក៏ហៅមើមថ្នាំចិនអញ្ចឹងទៅទី4វត្តដិតបាទវត្តដិតឬក៏វត្តដិតហ្នឹងហើយបាទទី5វត្តដោះគុណបាទទី6សំបករលួសបាទបាទអញ្ចឹងថ្នាំព្យាបាលជំងឺគ្រុនពោះវៀនមានទាំងអស់ចំនួន6មុខបាទ
ចឹងខ្ញុំសូមរៀបរាប់ម្ដងទៀតទី1មានស្មៅជើងក្រាស់យើងប្រើចំនួន50ក្រាមបាទ50ក្រាមទី2ស្មៅប្រក់ផ្លែឬក៏អំពិលប្រក់ផ្លែឬក៏ដើមប្រក់ផ្លែបាទយើងប្រើចំនួន40ក្រាមបាទ40ក្រាមណាបងប្អូនទី3មើមថ្នាំចិនបាទមើមថ្នាំចិនឬក៏មើមជាតិយើងប្រើចំនួន35ក្រាមបាទ35ក្រាមទី4វ៉តដិតឬក៏វ៉តរដិតហ្នឹងហើយយើងប្រើ30ក្រាមទី5វ៉តដោះគុណបាទវ៉តដោះគុណយើងប្រើ45ក្រាមទី6សំបករលួសបាទសំបកដើមរលួសយើងប្រើចំនួន20ក្រាមបាទអញ្ចឹងទាំងអស់ហ្នឹងបាទចំនួនទាំង6មុខហ្នឹងពុកម៉ែបងប្អូនយកទៅដាំទឹក3យកទឹក1ហូបធម្មតាអញ្ចឹងមានន័យថាបើបងប្អូនដាំទឹក1លីត្របាទអញ្ចឹងយើងយកត្រឹមកន្លះលីត្រអីបានហើយតែបើដាំ2លីត្រឬក៏3លីត្រយើងរងាស់នៅសល់ប្រហែលជា1លីត្រឬក៏1លីត្រជាងអីទៅបាទបងប្អូនខ្លះគាត់ហូបចាស់ពេកអត់កើតទេដោយសរីរាង្គកាយគាត់ធាតុរបស់គាត់ខ្សោយបាទអញ្ចឹងបើថា1លីត្រកន្លះបងប្អូនរងាស់ឲ្យនៅសល់1លីត្រកន្លះអធិស្ស្រ័យបាទបើសិនជាបងប្អូនដាំទឹកចំនួន3លីត្រអញ្ចឹងយើងរងាស់ឲ្យនៅសល់1លីត្រកន្លះទៅបាទបាទអញ្ចឹងថ្នាំទាំង6មុខនេះសួរថាចុះបើលោកគ្រូបើខ្ញុំរោដើមរលួសសំបករលួសអត់បានឬមួយក៏មើមថ្នាំចិនអត់បានតើខ្ញុំប្រើតែ3មុខឬក៏4មុខបានអត់បាទចម្លើយគឺបានបងប្អូនមិនពិបាកទេថ្នាំខ្មែរយើងមិនកំណត់ថាងតើតាគ្រប់6មុខបានប្រើបានបានអាចប្រើបានមិនមែនទេណាបងប្អូនមាន3មុខក៏ប្រើ3មុខមាន4មុខក៏ប្រើ4មុខមាន5មុខក៏ប្រើ5មុខបាទជីជាងយើងអត់បានប្រើសុទ្ធបាទអញ្ចឹងសរុបទៅហើយបរិមាណបាទបរិមាណយើងប្រើដោយខ្ញុំធ្លាប់ប្រាប់បងប្អូនអញ្ចឹងគឺយើងនៅតាមតំបន់ស្រុកស្រែស្រុកចំការដាច់ស្រយាលយើងអត់មានចិញ្ចៀនថ្លឹងទេបាទចំនួន20ក្រាម30ក្រាមហ្នឹងបាទវាពិបាកនឹងថ្លឹងណាស់បាទអញ្ចឹងពុកម៉ែបងប្អូនយើងប្រើតានេះនេះម្រាមដៃយើងនេះយើងច្បាមមកយើងចាប់តែមកក្តាប់ហ្នឹងហើយក្តាប់ហ្នឹងមិនមែនក្តាប់ចេះទេបាទក្តាប់ចេះវាលើសហើយអញ្ចឹងយើងក្តាប់តែប៉ុណ្្នឹងបាទមុខប៉ុណ្្នឹងមកមុខប៉ុណ្្នឹងមកមុខប៉ុណ្្នឹងចាស់បាទมันខុសទេហើយក៏มันលើសដែរពុកម៉ែបងប្អូនប្រើត្រូវក្បួនត្រូវខ្នាតណាស់បាទហើយការដាំទឹកបើសិនជាពុកម៉ែបងប្អូនมันអាចយកទឹក3បាទទឹក3យកទឹក1ទេយើងដាំបាទត្រឹមតែរងាស់4 5នាទីទៅ10នាទីទៅក៏បានដែរបាទមិនមែនថាអីតើតើធ្វើតាមបណ្ដាំគ្រូណាបានប្រកែស័ក្តិសិទ្ធមិនមែនទេយើងមើលធាតយើងដែរបាទទឹកដីភ្លើងខ្យល់ធាតុទាំង4របស់យើងហ្នឹងវាមានធាតុណាមួយដែលវាខ្សោយបាទធាតុមួយណាដែលវាខ្លាំងលើគេអញ្ចឹងទៅយើងហូបថ្នាំក៏វាធ្វើឲ្យកាច់ណាបាទវាឲ្យវាកាច់ដែរអញ្ចឹងយើងស្ទង់មើលធាតុខ្លួនឯងផងមែនគេថា5 5 6 6 7 7អង្គេបាទហ្នឹងហើយសំខាន់យើងឲ្យតែចេះបាទឲ្យតែដឹងស្វែងយល់ថ្លឹងថ្លែងពីធាតុរបស់យើងខ្លួនឯងទៅយើងហូបទៅវាអត់មានប៉ះពាល់អត់មានធ្វើទុកធ្វើប៉ៃឲ្យយើងទេណាស់តែ
គ្រូបាទឱសថបុរាណខ្លះគាត់ប្រាប់ថ្នាំទៅគាត់ថាហូបទៅបាទមួយថ្ងៃ3 4លីត្រប្រឹងហូបទៅឆាប់ជាបាទចំណុចនឹងហើយដែលធ្វើឲ្យយើងគ្រោះថ្នាក់ទៅវិញនោះទេបាទចុះបើសិនជាខ្សោយគាត់ងើបពីកន្ទេលមិនចង់រួចផងហើយបខំឲ្យគាត់ហូបម្ដង2 3លីត្រសួរថាកម្លាំងគាត់ឯណាទៅរត់រួចនោះបាទអាថ្នាំនឹងអាកម្លាំងកំពុងតែខ្សោយផងថ្នាំកាច់ទៀតបាទបាទខ្ញុំមិនចង់និយាយទេបាទហើយចឹងឲ្យបងប្អូនពិចារណាថ្លឹងថ្លែងដល់ខ្លួនឯងចុះបាទការប្រើប្រាស់ថ្នាំគុំយើងគុំស្ដាប់ទៅលើការណែនាំរបស់គ្រូពេជ្របាទយើងចេះថ្លឹងថ្លែងធៀបខ្លួនឯងផងកម្លាំងរបស់ខ្លួនឯងផងបាទហ្នឹងហើយបាទបងដងស្ទឹងមានថ្នាំកែរោគនោមញឹកអត់លោកគ្រូបាទមានតែបងមានថ្នាំនោមញឹកនេះគឺខ្ញុំបានបង្រៀនហូហែមកហើយបាទប៉ុន្តែសម្រាប់ខ្ញុំដែលមានបទពិសោធន៍ផ្ទាល់ធ្លាប់ប្រាប់គេឲ្យប្រើទៅវាបានផល 100% ណាគឺទី1បងឫសស្បូវបាទស្បូវភ្លៀងយើងក៏បានស្បូវអីក៏បានដែរឲ្យតែមានបាទទី2មើមស្មៅកវាញ់ជ្រូកទី3គល់សក្រីបាទ3មុខហ្នឹងបងយកមកដាំទឹកហូបបរិមាណដូចខ្ញុំប្រាប់ចឹងបាទមកក្តាប់ទៅបាទគល់សក្រីបើសិនជាបងខ្ជិលហាន់ជាចំណិតទេបងយកពីគល់មកលមូវាចងវាដូចយើងស្ងោជ្រក់ចឹងហ្នឹងហើយហើយចឹងយើងដាក់ដាំទឹកទៅ1លីត្រអីបានហើយ2លីត្រអីច្រើនពេកផងបាទយើងកំពុងតែនោមញឹកនោមញឹកយើងដាក់ទឹកច្រើនអត់ល្អទេចឹងយើងដាក់ទឹក1លីត្រអីបានហើយហើយហូបទៅហូបពេលណាហូបទៅបាទហើយការតមបងតមតែរបស់ជូរខ្លាំងប្រៃខ្លាំងហឹរខ្លាំងណា3មុខហ្នឹងបាទហើយតាកតងនឹងកាហ្វេហើយនឹងតែបាទបើហូបបើយើងញៀនកាហ្វេมันអាចដាច់បានហូបតែពេលព្រឹកទៅពេលល្ងាចកុំហូបពួកកាហ្វេហើយនឹងតែនេះធ្វើឲ្យយើងចុះនោមលឿនណាបាទមិនខុសពីយើងញ៉ាំបាយហ្មងទេហូបមិនទាន់បានអស់មួយកំប៉ុងផងរន់នោមឈឺនោមទៀតណាហ្នឹងហើយតែហើយនឹងកាហ្វេដូចគ្នាធ្វើឲ្យយើងនោមញឹកហ៎បាទបាទអញ្ចឹងយើងបន្តទៅមុខទៀតបាទចូលមេរៀនទី2បាទហ្នឹងហើយតកតោនឹងការតមវិញខ្ញុំផ្លេចប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាការតមយើងតមដូចជារបស់ជូរប្រៃហិលរបស់ផ្អាប់របស់ត្រាំគ្រឿងសមុទ្រគ្រឿងកំប៉ុងដែលមានជាតិហ្គាសបាទនេះគឺជាថ្នាំព្យាបាលក្រុនពោះវៀនបាទក្រុនពោះវៀនឬមួយក៏ក្រុនក្តៅបន្សាបជាតិពឹសនៅក្នុងសរីរាង្គយើងនៅក្នុងខ្លួនយើងណាអញ្ចឹងបងប្អូនតមរបស់ជូរហិលប្រៃបាទរបស់ផ្អាប់របស់ត្រាំគ្រឿងសមុទ្រគ្រឿងកំប៉ុងដែលមានជាតិហ្គាសបាទហ្នឹងហើយបាទឥឡូវយើងចូលមេរៀនទី2មេរៀនទី2បាទថ្នាំកូនខ្ចីហើយនឹងក្អកបាទអញ្ចឹងបើសិនជាបងប្អូនស្ត្រីដែលមានទើបតែសម្រាលកូនហើយថ្ងៃនេះខ្ញុំសូមចែករំលែកបាទថ្នាំកូនខ្ចីបាទហើយនឹងក្អកបាទឧស្សាហ៍ក្អកណោះបាទបងប្អូនណាដែលមានបញ្ហាក្អកហ្នឹងហើយអញ្ចឹងក៏យកចិត្តទុកដាក់ស្ដាប់កត់ទុកផងបាទខ្លៃលោវីដេអូហ្នឹងថ្ងៃក្រោយបើកទៅអត់ចំអីបងប្អូនអាចមានឯកសារទុកបាទពេលណាដែលយើងឃើញ
ពេលណាដែលខ្លួនយើងក្អកឬមួយក៏កូនក្មួយបាទញាតិមិត្តជិតខាងអីគាត់ក្អកជួយណែនាំគាត់ទៅប្រាប់គាត់ទៅឲ្យគាត់ទៅរោញ៉ាំទៅបាទបាទអញ្ចឹងឈ្មោះរុក្ខជាតិឱសថទី1មានស្លឹកស្នាយបាទស្លឹកស្នាយចំនួន5ក្រាមបាទស្លឹកស្នាយចំនួន5ក្រាមអញ្ចឹងបងប្អូនប្រកាសជាស្គាល់ហើយស្លឹកស្នាយហ៎បាទទី2រឹសអញ្ចាញបាទរឹសអញ្ចាញបងប្អូនស្គាល់ដើមអញ្ចាញអត់ស្គាល់មិនមែនថាមិនស្គាល់ទេបងប្អូនស្រុកស្រែស្រុកចំការសួរគ្នាទៅបាទដើមអញ្ចាញមិនទៅអញ្ចាញបាទប្រើចំនួន15ក្រាមទី3ឬអណ្ដាតគោបាទដើមអណ្ដាតគោស្មៅអណ្ដាតគោដែលយើងទៅចូលព្រៃចូលចំការអីវាមានកតុយវាដោះឆ្កល់ឡើងលើអញ្ចឹងវាមានអាបឡាវាដើរទៅតាក់ជើងខោតឯងមិនមែនកត្រោយទេណាបងប្អូនសូមបញ្ជាក់មិនមែនកន្ត្រោយទេដើមអណ្ដាតគោស្មៅអណ្ដាតគោហ្នឹងវាធ្វើឲ្យតាក់ជើងខោយើងហើយបើថាដើរស្លៀកខោជើងខ្លីវិញរុះអើជើងយើងកពួនជើងយើងនឹងអាលត់អាឡាញហើយបាទស្នាមកវេមកវាមដូចគេខ្វាចហ្នឹងហើយអញ្ចឹងរឹសអណ្ដាតគោយើងប្រើ15ក្រាមបាទចំនួន3មុខហ្នឹងបាទទាំង3មុខហ្នឹងយើងយកមកដាំទឹកហូបណាបាទយើងយកមកដាំទឹកហូបអញ្ចឹងបរិមាណដូចខ្ញុំប្រាប់មិញអញ្ចឹងបើថាអត់មានជីងថ្លឹងទេប្រើតែមួយក្តាប់ដៃមួយក្តាប់ដៃមកមុខមកក្តាប់ដៃមុខមកក្តាប់ដៃទៅណាដាំទឹករងាស់បាទ5នាទីទៅ10នាទីទៅយកមកហូបបានហើយមិនបាច់រងាស់ទឹក3យកទឹក1ទេបាទអាហ្នឹងបងប្អូនស្ត្រីបាទកូនខ្ចីបាទឧស្សាហ៍ចុករោយខ្នងយ៉ាងកេះឈឺបាទស្រីវស្រាញ់ព្រឺក្បាលរោយកញ្ចឹងកឈឺតសៃតសូងឈឺសលាក់ឬមួយក៏ឈាមយើងនៅក្នុងស្បូននឹងវាអត់អស់វាធ្លាក់អត់អស់ហើយវាបដិញបាទវាបដិញចេញមកបាទនិយាយរួមទៅវាមិនខុសពីឆ្នាំតសៃប្រហែលទេហើយបងប្អូនដែលគាត់ឧស្សាហ៍ក្អកក្អកក្អកបាទក្អករំខានដល់ឋានៈដេកជាមួយមិនបានណាបាទអញ្ចឹងតរោឲ្យគាត់ហូបទៅបាទងាយៗទេបាទទី1ស្លឹកស្នាយបាទស្លឹកស្នាយមកក្តាប់មកហើយរឹងចាញ់បាទរឹសអញ្ចាញហ្នឹងមកក្តាប់ដែរមកហើយនឹងរឹសអណ្ដាតគោបាទអញ្ចឹងបើបងប្អូនអត់មានរឹសអញ្ចាញពិបាកតរោរឹសអញ្ចាញនឹងតរោនៅណាយើងបដូរមកប្រើអីស្លឹកបាសយើងវិញបាទស្លឹកបាសយើងបេះស្លោថ្ងៃហ្នឹងបូតវាមកក្តាប់មកដាក់ដាំជាមួយហើយបើសិនជាអត់មានស្លឹកបាសបាទជីនឹងវងយើងហ្នឹងជីក្ហមយើងជីស្ងោជ្រក់យើងហ្នឹងបងប្អូនឬក៏ស្លឹកម្រះព្រៅក៏បានដែរណាបើសិនជាបងប្អូនអត់មានរឹសអញ្ចាញយើងដាក់រឹសយើងដាក់ស្លឹកម្រះព្រៅក៏បានដាក់ជីនឹងវងក៏បានបាទឬមួយក៏មានជីកំប៉ុងបាទជីស្លឹកតិចជ្រូកណាបាទជីស្លឹកតិចជ្រូកក៏បានដែរហ្នឹងហើយ3មុខហ្នឹងបងប្អូនដាំចាស់ឬមួយក៏បងប្អូនថានៅផ្ទះខ្ញុំអត់មានទេលោកគ្រូអើយរឹសអណ្ដាតគោហ្នឹងដើមអណ្ដាតគោហ្នឹងគឺអត់មានអញ្ចឹងយើងដាក់តាបាទទី1ស្លឹកស្នាយទី2ស្លឹកជីស្លឹកតិចជ្រូកហ្នឹងឬក៏អត់មានអាហ្នឹងយើងដាក់ជីនឹងវងទៅជីក្រហមយើងហ្នឹងបើអត់មានជីក្រហមទេយើងដាក់ជីម្រះព្រៅស្លឹកម្រះព្រៅហ្នឹងបាទមកក្តាប់ដែរមកបាទងាយងាយណាបងប្អូនងាយងាយទេប៉ុន្តែគុណភាពល្អខ្ពស់
គឺថាហូបទៅនឹងគឺតែមួយកែវពីរកែវនឹងអាការៈក្អកខេះខេះលំមោះកោសឹងថាអេះកកចង់ដាច់សឹងតែខ្វេះកកនឹងចោលបាទហ្នឹងហើយអញ្ចឹងការតោមក៏បងប្អូននឹងស្រាប់ហើយយើងទៅរមើការតោមយើងកុំហូបរបស់ជូពេកហិលពេកណាប្រៃពេកអីហ្នឹងកុំហូបវាធ្វើឲ្យយើងកាន់តែក្អកបាទហ្នឹងហើយហើយជាពិសេសបងប្អូនដែលចូលចិត្តញ៉ាំតាពាំងបាយជូរប្រៃហ្នឹងលំមោះកោហើយតាមស្រួមស្រួលហ្នឹងក្អកបាទអាហ្នឹងបងប្អូនដែលគាត់នៅតំបន់ស្រុកស្រែស្រុកចំការនិយាយច្រើនពេកលើស្ងួតក៏ហូបទឹកតិចបាទហ្នឹងហើយខ្ញុំជម្រាបសួរពុកម៉ែម្ដងទៀតដែលបានចូលមើលការ live របស់ខ្ញុំបាទបងប្អូនដែលមកក្រោយក្រោយអាចថាហួសពេលហួសមេរៀន1អញ្ចឹងទៅ2អញ្ចឹងទៅបាទអញ្ចឹងអត់អីទេចាំផ្សារមើលថយក្រោយមើលវិញទៅណាបាទហើយអរគុណមែនទែនដែលបានចូលមើលការ live បាទការចំណេះដឹងបាទតកតងនឹងឆ្នាំឱសថបុរាណខ្មែរយើងណោះបាទសិតសឹងចែឆ្នាំបាទងាយស្រួលរោនៅក្បែរផ្ទះទេអត់មានពិបាកទៅរោឯណាឆ្ងាយដល់ព្រៃដល់ក្នុងភ្នំក្នុងអីទេអត់ទេណាបាទលោកគ្រូប្រាប់តែដើមងាយជូនបាទហើយកុំគិតថាលោកគ្រូនឹងបោកទៀតទេចេញមកបោកទៀតទេកុហកគេទៀតទេហើយសួរថាខ្ញុំកុហកនឹងដើម្បីអីខ្ញុំបានអីពីពុកម៉ែបងប្អូនឥឡូវហ្នឹងបាទអត់មានបានអីទេបាទក្រៅតែពីចែករំលែកចំណេះដឹងហើយខ្ញុំសិតតែមានគេហៅមូលដ្ឋានច្បាស់លាស់មិនមែនចេះតែរោនឹកនិយាយខ្លួនឯងបាទផ្សព្វផ្សាយខ្លួនឯងប្រាប់គិតឃើញអីខ្លួនឯងនោះទេបាទខ្ញុំមានអំណះអំណាងមានរូបមន្តត្រឹមត្រូវបាទដែលចេញពីសាលាបាទហើយសាលាហ្នឹងក៏មិនមែនសាលារៀនតាមផ្ទះយើងទេបាទសាលារៀនទៅដល់ទៅក្រសួងបាទនេះត្រាមជ្ឈមណ្ឌលជាតិស្រាវជ្រាវឱសថបុរាណខ្មែរហើយត្រាគេនេះត្រាឯក្រសួងសុខាភិបាលបាទត្រឹមត្រូវរបស់គេណាអត់មានរំលងរបស់សតូចរំលងភ្នំទេគឺផ្សព្វផ្សាយទៅតាមការរៀនសូត្រចំណេះដឹងដែលយើងបានរៀនចប់បាទទទួលសញ្ញាបត្រមកត្រឹមត្រូវបាទអញ្ចឹងនៅថ្ងៃទី28បាទថ្ងៃនេះថ្ងៃទី24ហើយនៅថ្ងៃទី28ហ្នឹងខ្ញុំបាទនឹងទៅទទួលសញ្ញាបត្របាទបញ្ចប់ការរៀនសូត្រអំពីអសិទ្ធបរានេះបាទដែលបកុលជូនដោយរដ្ឋមន្ត្រីបាទផ្ទាល់ដែលគាត់អ្នកចែកសញ្ញាបត្រឲ្យនឹងចេញពីក្រសួងសុខាភិបាលបាទអញ្ចឹងមិនមែនថាឃើញលោកគ្រូបើក pass up រថកង់3នឹងកុំទៅជឿវានោះបាទវាក៏ហក់ទេវាក៏ភូតភោទេវាដើម្បីរោវយូដើម្បីរោឡាច់រោសៀទេបាទហើយសួរថាខ្ញុំរាល់ថ្ងៃខ្ញុំបានចំណូលពី Facebook ពីឡាច់ពីសៀហ្នឹងមែនអត់មានបានអីមកកាក់មកសេនទេបាទសូមជម្រាបត្រង់ហើយបើបងប្អូនណាគិតថាខ្ញុំហ្នឹងអូឃើញឡាយឃើញប្រាប់គេហ្នឹងបែបទទួលលុយបានពី Facebook ពី Page អីបានច្រើនហើយមកទៅបាទខ្ញុំស្បត់ស្មល់នឹងម៉ោងនឹងបើសិនជាខ្ញុំបានទទួលលុយតែមកកម៉ាសេនពីក្រុមហ៊ុន Facebook
ឲ្យខ្ញុំទៅណាស្លាប់នៅនឹងបាទអានេះនិយាយស្មោះត្រង់អញ្ចឹងបងប្អូនកំភៃកំព្រួយថាអូខ្ញុំបង្រៀនបងប្អូននេះទៅដើម្បីគេងប្រវាញ់ចង់បានឡាចង់បានវីយូដើម្បីរកចំណូលពី YouTube ពីផេកបាទអត់មានទេបងប្អូននិយាយតាមត្រង់បាទបើសិនជាមានមានដូចថាបងប្អូនខ្លះបាទគាត់ធ្វើតាមគាត់តើរោធ្នាំធ្វើតាមដែលខ្ញុំប្រាប់ទៅគាត់បានកបគាត់បានផលអញ្ចឹងទៅគាត់ជូនបាទមរៈមរៀលថ្លៃកាតទូរស័ព្ទអីថ្លៃកាហ្វេថ្លៃបបរថ្លៃបាយស្រូបអីអញ្ចឹងទៅអានឹងមានតែបើថាឲ្យខ្ញុំទៅបានចំណូលពី YouTube ពី Facebook ពី Page ហ្នឹងអត់មានទេបងប្អូនណាជម្រាបតាមត្រង់បាទអត់មានទេមានតែចង់ចែករំលែកចំណេះដឹងឲ្យពុកម៉ែបងប្អូនបានចេះបានដឹងយ៉ាងហោចណាស់ថ្ងៃហ្នឹងយើងមិនអាចយកទៅប្រើការអីបានតែមិនប្រកាសថាមនុស្សយើងអង្គុយតែជារហូតទេបាទវាមានថ្ងៃខ្លះឈឺក្បាលវិលមុខស្វាងភ្នែករហិតរហៃដៃជើងខ្សោយអស់កម្លាំងរាករូសអីចឹងជាដើមដែរហើយចឹងដល់ពេលយប់ប្រឡប់យប់ជ្រៅអីយើងទៅរយណាបើយើងចេះចំណេះដឹងនឹងតិចតួចទៅយើងទៅរោមើផ្ទះបាយយើងខ្លៃលោមានរំដេងគល់សក្រីអីសេះសល់អីយើងយកមកដាំទឹកហូបមកក៏វាអាចជួយយើងបានខ្លះដែរបាទឃើញឯងល្អឯងខ្ញុំនិយាយចឹងខ្ញុំផ្ដាល់ចំណេះដឹងចឹងល្អអត់ពុកម៉ែគិតមើលបើល្អសូមឲ្យមេដៃម្នាក់មួយមកបាទសូមអរគុណច្រើនហើយឥឡូវក៏មានបងប្អូនគាត់ខមមិនសួរច្រើនដែរនេះឥឡូវសូមអាន1 2សិនណកុំឲ្យបងប្អូនគាត់ចេះតែខមមិនមកអត់ឃើញគ្រូឆ្លើយតបបាទបាទបងស្ទឹងដងស្ទឹងបាទមានឆ្នាំកែរោគនោមញឹកអូហ្នឹងខ្ញុំតបរួចហើយបាទម៉ៃម៉ៃលីនណាម៉ៃលីនអរគុណលោកគ្រូច្រើនបាទអរគុណដូចគ្នាបងជូនពរណាសុខភាពល្អបងថាច DA បាទបងថាច DA សួរថាលោកគ្រូមានឆ្នាំរលាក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 បំពងកអូរលាកបំពងកទេបាទបងថាច DA បាទតកតូននឹងរលាកបំពងកងាយងាយទេណាបងបងទៅរោមមើលខ្ទឹមក្រហមយើងខ្ទឹមអាខ្ទឹមក្រហមយើងប៉ិនប៉ិនមេដៃមេជើងហ្នឹងណាបងបកសម្បកវាឲ្យបងហាន់ហាន់វាជាចំណិតស្ដើងស្ដើងទៅឲ្យបងយកទៅដាក់ក្នុងកូនចានមួយឲ្យបងចាក់ទឹកខ្មុំបាទចាក់ទឹកខ្មុំណាបាទចាក់ទឹកខ្មុំបងត្រាំ3ម៉ោងបាទ3ម៉ោងហើយចាំបងយកកូនសប្រៀកាហ្វេហ្នឹងឬក៏យើងអាសប្រៀបាយយើងយើងដួសមកបន្តិចមកហើយយើងយកមកចិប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 ហ្នឹងណាបងបាទតាក់ទងនឹងរលាកបំពង់កតា2ថ្ងៃទេបង2ថ្ងៃបងចង់ហូបម្ទេសក៏បានដែរលែងរលាកហើយខ្ទឹមក្រហមហាន់ជាចំណិតស្ដើងស្ដើង2-3មើលមកហើយបងចាក់ទឹកខ្មុំឲ្យលិចណាត្រាំវាឲ្យលិចរយៈពេល3ម៉ោងឬក៏យើងធ្វើពេលល្ងាចពេលព្រឹកយើងយកមកប្រើការបានហើយបងរលាកពងកកម្រិតណាក៏ដោយបងហូបតែ2-3ថ្ងៃបាត់ហើយណាបាទអញ្ចឹងចម្លើយរបស់ខ្ញុំជូនចំពោះបងថាច DA បាទអញ្ចឹងបងយកទៅប្រើប្រាស់ចោះណាបាទបងប្រាក់លីហៀងបាទប្រាក់លីហៀងគាត់សួរថាលោកគ្រូខ្ញុំខ្វះក្របឈាមក្រហម
ខ្ញុំនៅថៃជាវឆ្នាំយ៉ាងណាលោកគ្រូបាទបងប្រាក់លីហៀងបើសិនជាបងចង់ជាវឆ្នាំឲ្យខ្ញុំផ្សំឆ្នាំឲ្យបងមិនពិបាកទេបងខ្ញុំអាចផ្ញើជូនបងបានតែគ្រាន់តែសេវាផ្ញើពីខ្មែរទៅថៃរៀងថ្លៃតិចបងតាមរយៈបុណ្យធម៌ហ្នឹងហើយតែបើសិនជាបងមានបងប្អូនកូនក្មួយនៅស្រុកខ្មែរទេឲ្យខ្ញុំផ្ញើឲ្យគាត់ទៅហើយឲ្យគាត់ផ្ញើបន្តឲ្យបងថែមម្តងទៀតក៏បានដែរហ្នឹងហើយឲ្យតាក់ទងខ្វះក្របឈាមខ្ញុំប្រាប់បងត្រួសត្រាសទៅរកខ្លួនឯងធ្វើបដិសន្ធិសិនទៅបាទបងតរោមើលដើមស្បែងណាបងក្លឹមស្បែងណាបាទក្លឹមស្បែងយកមកដាំជាមួយនឹងស្លឹកតយពីមុខនឹងទេបងពីមុខនឹងទេណាហើយទឹកយើងដាក់ប្រមាណលីត្រក៏បានដែរបើស្បែងមកក្តាប់ដៃទៅស្លឹកតយ2 3ស្លឹកទៅហើយទឹកដាក់2 3លីត្រឬក៏5លីត្រទៅពេលបងដាំឲ្យពុះ4 10នាទីហើយបងទុកឲ្យត្រជាក់ជ្រក់ដបទៅខ្លះសេទូតកកក៏បានអីក៏បានឬមួយក៏បងចង់យកមកធ្វើជាភេសជ្ជៈបាទយើងដាក់តកបន្តិចទៅដាក់ទឹកខ្មុំបន្តិចទៅច្បាច់ក្រូចឆ្មាបន្តិចទៅហើយដាក់ទឹកដើមស្បែងដែលយើងដាំជាមួយនឹងស្លឹកតយនឹងបន្តិចទៅហូបបាទហូបងាយបានបងបាទតែ3ថ្ងៃទៅ5ថ្ងៃឃើញក្របឈាមក្រហមឡើងហើយបាទអញ្ចឹងចម្លើយនឹងខ្ញុំសូមជូនបងប្រាក់លីហៀងណាបាទអញ្ចឹងបងធ្វើតាមចុះហើយមិនមែនតែអ្នកខ្វះក្របឈាមទេសម្រាប់អ្នករហិតលហៃដៃជើងខ្សោយអស់កម្លាំងបាយមិនសូវបានសម្រាប់មិនសូវលក់ធ្វើរូបមន្តនឹងបានដូចគ្នាស្លឹកតើយបូកជាមួយនឹងដើមស្បែងបាទស្បែងហ្នឹងយើងសោសបកវាចេញទៅហើយចាំយើងចាំងជាចំណាំងទៅហើយយើងក្តាប់មកក្តាប់ដៃហើយបើបងប្អូនពិបាករោមិនដឹងថាតើរោឯណាបាទបងប្អូនអាចកំងទិញបាទដូចបងនៅថៃអញ្ចឹងសួរអ្នកលក់មហូបចំណីអីអញ្ចឹងទៅឲ្យពឹងពាក់ឲ្យគេរោឲ្យទិញឲ្យអញ្ចឹងទៅហើយបើបងប្អូននៅស្រុកខ្មែរយើងបើនៅស្រុកស្រែចំការយើងអាចរោបានក៏រោទៅបើនៅទីក្រុងរោមិនបានទេផ្សារអូសៃបាទផ្សារអូសៃមានប្រាប់គេថាដើមស្វាយអញ្ចឹងទៅគេលោកអើយហើយតម្លៃប៉ុន្មានអីប៉ុន្មានខ្ញុំអត់ដឹងទេបាទសូមអធិស្ឋានផងខ្ញុំដឹងថាទីតាំងគេមានលក់នៅឯណាអញ្ចឹងណាបាទតែបើបងប្អូនចង់ពឹងពាក់ឲ្យខ្ញុំធ្វើឲ្យផ្សំឲ្យក៏បានបាទបានដូចគ្នាបាទសូមមួយទៀតបងសម្រស់កោះកុងលោកគ្រូខ្ញុំសូមថ្នាំរលាកតម្រងនោមបាទតម្រៀករលាកតម្រងនោមដូចខ្ញុំប្រាប់ពីដើមទីបានបើកាឡាអញ្ចឹងបងលាកតម្រងនោមបងទី1បងតរោរឹសស្បូវទី2មើមស្មៅកវែងជ្រូកទី3គឺកុលសក្រីបាទ3មុខនឹងទេណាបាទឬមួយក៏បងមិនអាចរោមើមស្មៅកវែងជ្រូកបានបងដាំតែកុលសក្រីហើយនឹងរឹសស្បូវ2មុខហ្នឹងក៏បានដែរឬមួយក៏ដាក់ស្លឹកតយមួយមុខទៀតក៏បានដែរបាទបងហូបទៅតែកុំហូបច្រើនពេកហូបមួយថ្ងៃត្រឹម1លីត្រអីបានហើយណាបាទថ្ងៃ1លីត្រអី2 3ថ្ងៃអីអាការៈនោមញឹកឬក៏រលាកតម្រងនោមនោមមកមានពពុះក្លិនបាទនឹងបាត់ហើយណាបងណាបាទបាទអូយមានអ្នកខមមិនច្រើនណាស់អានអត់ទាន់ទេបាទឥឡូវសូមអាន1 2ទៀតមានទេមនុស្សស្មោះបាទលោកអ៊ំកើតតអោបានឆ្នាំអីលៀបបាទហ្នឹងហើយក្មួយរោមើ
ជួស្នាយបាទជួស្នាយយើងកាប់មកកបិតទៅឲ្យវាចេញជួមកយើងបៀកលៀបបៀកលៀបទៅបាទបើមិនចឹងទេក៏អីជួចេកជួនៅផ្លែចេកដើមចេកដែលវានៅនឹងជាប់នឹងដើមហ្នឹងយើងយកស្អីទៅឆ្កូតមកឲ្យវាចេញជួពីផ្លែចេកមកយើងបៀកលៀបបៀកលៀបទៅបាទប៉ុន្តែមិនមែនដើមចេកទេណាមិនមែនយកអាដើមគល់ចេកទេណាមិនមែនជាប់ពីគល់ចេកទេពីផ្លែចេកឬក៏ពីសាយ៉ងចេកបាទដែលវាធ្លាក់សាយ៉ងមកវាមានសាយ៉ងឬក៏មានផ្លែហ្នឹងយើងយកស្អីមួយមកបាទគូសឆ្វាច់មកចុងកបិតគូសឆ្វាច់មកវាហៀទឹកជួវាសសហ្នឹងយកមកបៀកលៀបបៀកលៀបទៅបាទហើយបើមានដើមស្នាយជួស្នាយបុកយកកបិតមកកាប់មកផ្លឹបមកឲ្យវាចេញជួមកយើងបៀកលៀបមួយថ្ងៃ3 4ដងទៅតែ2 3ថ្ងៃជាហើយបាទអញ្ចឹងសូមអានខមមិនមួយទៀតពុរិទ្ធប្រៃសំពណ៌បាទលោកគ្រូឆ្នាំជំនួយកលៀនមានអីខ្លះបាទឆ្នាំជំនួយកលៀនជំនួយកលៀនតាក់ទងនឹងព្យាបាលជំងឺខ្សោយកលៀនខូចកលៀនឬមួយក៏ជំនួយកលៀនអាអូនតូចឥឡូវនិយាយចេះវិញបើជំនួយកលៀនទៅលើអាអូនតូចងាយងាយទេបាទទី1ដើមបាសទី2ឬផ្ទីហើយទី3អបដលពេជ្របាទ3មុខហ្នឹងដាំទឹកហូបទៅបាទបើចេះស្រាត្រាំស្រាទៅតែបើយើងខ្សោយកលៀនខូចកលៀនដល់ដំណាក់កាលទី1ទី2ទី3ដល់នោមកមានពពុះមានក្លិនឆ្អេះឆ្អាបហ្នឹងបងតរោមើលបាទមើមក្របបែកផ្ទុះបាទមើមក្របបែកផ្ទុះយកមកដាំទឹកហូបអាហ្នឹងសម្រាប់ព្យាបាលខូចកលៀនខ្សោយកលៀនបាទតែបើសិនជាខ្សោយកលៀនដូចខ្ញុំថាមិញនោះអាហ្នឹងដើមបាសឬផ្ទីបាទអញ្ចឹងទៅហ្នឹងហើយបាទអញ្ចឹងអរគុណច្រើនហើយខ្ញុំអានអត់ទាន់ទេបើសិនជាខ្ញុំអានមិនទាន់ក៏សូមអធិស្ស្រ័យផងបាទដោយសារពេលវេលាយើងខ្លីបាទពួកឯងខ្ញុំតិចទៀតហ្នឹងគឺចេញទៅរត់កង់3ហើយបាទដល់ម៉ោងដល់ពេលវេលាទៅរត់ផាសអាប់បាទហើយបងប្អូនខ្លះគាត់ឆ្ងល់គាត់ថាអេស្គាល់លោកគ្រូយូរហើយឃើញលោកគ្រូយូរហើយអត់ដឹងថាទីតាំងលោកគ្រូនៅឯណាអីណាបាទបាទអញ្ចឹងខ្ញុំសូមប្រាប់ទីតាំងរបស់ខ្ញុំណាសពបច្ចុប្បន្ននេះខ្ញុំរស់នៅទីក្រុងភ្នំពេញនៅសង្កាត់ចោមចៅ2ខណ្ឌពោសែនជ័យហើយបើសិនជាបងប្អូនមកតាមផ្លូវជាតិលេខ3យើងហួសងោ70មក5គីឡូហើយវត្តព្រៃស្ពឺបាទខ្ញុំនៅវត្តព្រៃស្ពឺភូមិស្រែចម្រើបាទហើយបើនិយាយពីម្ដុំវិញគឺម្ដុំបរិយសន្តិភាព2បាទបរិយសន្តិភាព2វត្តព្រៃស្ពឺហ្នឹងហើយបាទនឹងបើសិនជាបងប្អូនចង់មកស្គាល់ខ្ញុំបាទចង់មករកជីវធនំអីយកទៅប្រើប្រាស់ដូចខ្ញុំប្រាប់ទីតាំងមិនអញ្ចឹងគឺខ្ញុំបាទរស់នៅទីក្រុងភ្នំពេញសង្កាត់ចោមចៅ2ខណ្ឌពោសែនជ័យផ្លូវជាតិលេខ3ហៅវត្តព្រៃស្ពឺភូមិស្រែចម្រើបាទទីតាំងនៅភូមិស្រែចម្រើបាទហើយបើស្រុកកំណើតវិញខ្ញុំបាទនៅខាងខេត្តតាកែវបាទខេត្តតាកែវស្រុកបាទីឃុំកណ្ដឹងតូចបាទឃុំកណ្ដឹងតូចភូមិព្រះមលុបបាទអាហ្នឹងគឺស្រុកកំណើតខាងខ្ញុំហើយខ្ញុំមានភរិយាបាទមានប្រពន្ធហ្នឹងនៅខាងបាត់ដំបងម៉ោងរុស័យស្រុកម៉ោងរុស័យឃុំជ្រៃភូមិរះប្រៅបាទអញ្ចឹងបើសិនជាបងប្អូនដែលកំពុងមើលការឡាយរបស់ខ្ញុំបាទនៅខាងខេត្តបាត់ដំបងបាទអញ្ចឹងប្រកាសជាស្គាល់ទីតាំង
ខាងក្រុមគ្រួសាររបស់ខ្ញុំហើយបាទខ្ញុំនៅខាងមោងឫស្សីបាទស្រុកមោងឫស្សីឃុំជ្រៃភូមិរះព្រៅបាទអញ្ចឹងទីតាំងមានទាំងអស់3បាទនៅតាកែវផងនៅម្ពិញផងហើយនៅបាត់ដំបងផងតែបច្ចុប្បន្នបាទអចិន្ត្រៃយ៍គឺនៅភ្នំពេញនៅចំចៅបាទសង្កាត់ចំចៅ2បាទបាទអញ្ចឹងសុំមួយមេរៀនទៀតយើងនឹងបញ្ចប់ការឡាយបាទអញ្ចឹងមេរៀនទី3នេះបាទមេរៀនចុងក្រោយនេះគឺតកតងនឹងបាទបាទចាំខ្ញុំរោមើលមេរៀនងាយបាទស្រួលចាំកុំឲ្យបងប្អូនរោថ្នាំច្រើនតារោថ្នាំច្រើនខ្ជិលហើយខ្ជិលរយបាទអញ្ចឹងថ្នាំមេរៀនចុងក្រោយនេះគឺតាក់ទងនឹងបញ្ហាចុកទ្រូងបាទអញ្ចឹងបងប្អូនបរោះក៏ដោយស្ត្រីក៏ដោយដែលមានបញ្ហាចុកទ្រូងណាដោយសារចុកទ្រូងណែនទ្រូងឈឺដើមទ្រូងកាហាយដើមទ្រូងបាទអញ្ចឹងបងប្អូនធ្វើតាមខ្ញុំបាទអញ្ចឹងសូមយកប៊ិចយកសភៅកាត់ទៅដើម្បីឲ្យយើងបានចងក្រងបាទជាសភៅទុកឲ្យចែករំលែកដល់កូនចៅយើងណោះបាទអញ្ចឹងតាក់ទងនឹងថ្នាំព្យាបាលចុកទ្រូងក្តៅទ្រូងឈឺទ្រូងណែនទ្រូងកាហាយទ្រូងឈ្មោះរុក្ខជាតិឱសថទី1ដើមបាយបបាទដើមបាយបបប្រើចំនួន20ក្រាមទី2ដើមទឹកដោះខ្លាបាទទី2ដើមទឹកដោះខ្លាហើយទី3បាទដើមទឹកដោះខ្លាយើងប្រើចំនួន10ក្រាមទី3ផ្លែក្រពាត់ជ្រូកបាទក្រពាត់ជ្រូកបាទអញ្ចឹងក្រពាត់ជ្រូកបងប្អូនអាចជាស្គាល់ហើយបាទទី4មើមប្រោះស្វាប្រើ6ក្រាមទី5មើមខ្ជាយប្រើ10ក្រាមទី6ឫសតំពូងបាទដើមតំពូងដែលគេសាយកស្លឹកវាទៅបំទុំស្វាយបំទុំជេកអីហ្នឹងបាទឫសតំពូង10ក្រាមទី7មើមរមៀតបាទចំនួន6ក្រាមបាទអញ្ចឹងរូបមន្តយើងទាំងអស់បាទមុខថ្នាំយើងទាំងអស់មានចំនួន7មុខបាទប៉ុន្តែខ្ញុំជ្រើសរើសតែមុខណាដែលសំខាន់ចាំបាច់ដែលបងប្អូនមិនបាច់ទៅរោដល់គ្រប់7មុខទេបាទអញ្ចឹងទី1បងប្អូនទៅរោមើលមើមរមៀតបាទទី1មើមរមៀតទី2បងប្អូនទៅរោមើលដើមទឹកដោះខ្លាបាទហើយទី3មើមខ្ជាយបាទអញ្ចឹងតែ3មុខហ្នឹងទេណាបងប្អូនដើមទឹកដោះខ្លាបើសិនជាយើងអត់មានដើមទឹកដោះខ្លាយើងប្រើស្មៅទឹកដោះខ្លាក៏បានដែរទី2បងប្អូនប្រើមើមខ្ជាយបាទមើមខ្ជាយយើងប្រើចំនួន4 5មើមឬក៏4 10មើមក៏បានដែរខ្ជាយបាទហើយទី3គឺរមៀតរមៀតយើងប្រើ2 3មើមដូចគ្នាបាទតែ3មុខហ្នឹងទេបងប្អូនតកតងនឹងបញ្ហាឈឺទ្រូងស្អិតទ្រូងណែនទ្រូងឆ្អល់ទ្រូងកាហាយទ្រូងបាទណែនដើមទ្រូងបាទបងប្អូនខ្លះណែនដើមទ្រូងដោយសារបែកបាក់ជាមួយសង្សារហ្នឹងអត់ត្រូវទេសូមជម្រាបណាតិចបែកបាក់ជាមួយសង្សារណែនទ្រង់តាំងទ្រង់អីយករូបមន្តហ្នឹងយកទៅធ្វើអត់បាត់ទេតើតាខាងនោះគេមកស្អំមកអីទៅបានបាត់
ហ្នឹងហើយហើយបើថាយករូបមន្តហ្នឹងទៅលើសដើមបាទចឹងសូមអរគុណច្រើនហ្នឹងហើយហើយការប្រើប្រាស់ហ្នឹងគឺយើងយកទៅដាំទឹកបាទបរិមាណទឹកយើងហូបមួយថ្ងៃ1លីត្រ2លីត្រអីបានហើយបាទអញ្ចឹងកម្រិតនៃការដាក់ថ្នាំហ្នឹងគឺដូចខ្ញុំប្រាប់មិញអញ្ចឹងមើមល្មៀតហ្នឹងយើងដាក់2 3មើមទៅហើយមើមខ្ជាយ4 5មើមឬក៏10មើមអញ្ចឹងទៅបាទហើយដើមទឹកដោះខ្លាហ្នឹងយើងកាប់វាជាចំណាំងចំណាំងមកក្តាប់ដៃមកបាទអញ្ចឹងបងប្អូនកុំច្រឡំណាដើមទឹកដោះខ្លាផ្សេងស្មៅទឹកដោះខ្លាផ្សេងបាទតែយើងអាចប្រើបានដូចគ្នាបើសិនជាអត់មានដើមទឹកដោះខ្លាយើងប្រើស្មៅទឹកដោះខ្លាបាទហ្នឹងហើយហើយបើអត់មានស្មៅទឹកដោះខ្លាបងប្អូនប្រើដើមអីដាតគោក៏បានឬក៏មើមក្របបែកផ្ទុះក៏បានបាទបានដូចគ្នាហើយបើថារោអីមិនបានរោអីមិនបានប្រើម្រេចយើងមកស្ព្រាបាយបាទម្រេចខ្មៅយើងហ្នឹងមកស្ព្រាបាយបាទងាយងាយបាទបាទអញ្ចឹងអញ្ចឹងមេរៀនរបស់ខ្ញុំថ្ងៃនេះខ្ញុំបង្រៀន3មេរៀនក៏ដល់ទីបញ្ចប់ហើយអញ្ចឹងក៏សូមអរគុណមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលបានចូលមើលការ live បាទហើយប៉ុន្តែនៅមានបាទនៅមានចុងក្រោយខ្ញុំសូមណែនាំពុកម៉ែបងប្អូនបាទមុននឹងដល់ទីបញ្ចប់ខ្ញុំបានក៏សូមណែនាំអំពីឱសថបុរាណដែលខ្ញុំបានផ្សំបាទផ្សំផ្ទាល់ដៃរបស់ខ្ញុំចឹងបើសិនជាបងប្អូនពុកម៉ែដែលមានជំងឺបាទមានជំងឺឈឺថ្កាត់បាទមិនថាជំងឺអីទេបាទឈឺក្បាលវិលមុខស្វាំងភ្នែករហិតរហៃដៃជើងបាទខ្សោយអស់កម្លាំងអីអាចប្រើថ្នាំខ្ញុំបាទបានណាព្រោះថ្នាំនេះមានតួនាទីទៅលាងសម្អាតជាតិពឹសជាតិពុលជាតិខ្លាញ់ជាតិកំបោរនៅក្នុងសរីរាង្គកាយបាទអញ្ចឹងខ្ញុំដាក់ឈ្មោះឲ្យថាថ្នាំព្យាបាលជំងឺទូទៅបាទមិនថាឈឺក្បាលវិលមុខស្វាំងភ្នែករហិតរហៃដៃជើងខ្សោយអស់កម្លាំងពុកម៉ែបងប្អូនប្រើបានណាក្រពះពោះវៀនរលាកតម្រងនោមអីហ្នឹងសិតតែប្រើបានទាំងអស់បាទអញ្ចឹងតម្លៃថ្លៃធ្នូអីគឺឲ្យបងប្អូនអាចសាកសួរព័ត៌មាននៅក្នុងឆាតឬក៏ទេមកខ្ញុំបាទផ្ទាល់ក៏បានតែមានលេខទូរស័ព្ទ3ខ្សែបាទទី1គឺប្រព័ន្ធ Smart 0965650264បាទមួយខ្សែទៀតប្រព័ន្ធ Medphone 0713191374បាទហើយប្រព័ន្ធចុងក្រោយគឺ Cell Card បាទ0994720075បាទអញ្ចឹងទាំង3ខ្សែហ្នឹងមាន Telegram ដូចគ្នាបងប្អូនប្រើប្រាស់ Telegram ឬក៏មិនcall មកនិយាយជាមួយខ្ញុំផ្ទាល់ឬជាអៀនបាទយើងអាចឆាតជាសំឡេងឬក៏វាយជាតួអសលមកបាទយើងសាកសួរគ្នាអំពីព័ត៌មានលម្អិតពីតម្លៃថ្លៃធ្នូឆ្នាំប្រើប្រាស់ទៅលើជំងឺអីអីហ្នឹងគឺបងប្អូនអាចកំងផ្សំឲ្យខ្ញុំបាទផ្សំឲ្យបានបាទតម្រូវទៅតាមអាការៈជំងឺបាទហើយឆ្នាំមួយទៀតបាទនេះសម្រាប់បងប្អូនដែលមានបញ្ហាខ្សោយបាទខ្សោយអសមត្ថភាពផ្លូវភេទឆាប់ទន់ឆាប់ជ្រាយឆាប់ព្រោះទឹកលឿនបាទហើយបងប្អូនស្ត្រីក៏ប្រើបានដូចគ្នាដែរបាទសំបីតែគាត់មានបញ្ហាឈឺដៃស្បូនរលាកដៃស្បូនឈឺមាត់ស្បូនមានគិសដៃស្បូនឬក៏រាំងរដូវមកមិនទៀងមានធ្លាក់សអីជាដើមហ្នឹងបាទបងប្អូនប្រើចុះមិនខុសម្ដងទេបាទហើយឆ្នាំនេះយើងអាចដាំទឹកក៏បានត្រាំស្រាក៏បានបាទបើដាំទឹកបានមួយកញ្ចប់នេះបានមួយខែបើត្រាំស្រាបាន20លីត្រទៅ30លីត្របាទមួយកញ្ចប់នេះណាបាទ
បាទហើយវាមិនមែនត្រឹមតែព្យាបាលជំងឺតែមួយមុខប៉ុណ្ណឹងទេបាទអឺមិនមែនត្រូវតែផ្លូវភេទបាទខ្សោយកលៀនតែមួយមុខប៉ុណ្ណឹងទេវាអាចព្យាបាលជំងឺដូចជាទឹកនោមផ្អែមលើសជាតិស្ករឡើងជាតិអាស៊ីតឈឺសន្លាក់ដៃជើងចុករួយខ្នងចង្កេះក្រពះពោះវៀនលើសឈាមហើយនឹងឈឺកពេញប្រូស្តាតបាទធ្វើឲ្យយើងនោមញឹកនោមទាស់នោមជ្រែកជ្រោចនោមមិនអស់ឬក៏បែកពពុះមានក្លិនអីហ្នឹងបាទហើយជាពិសេសម៉ែពុកម៉ែដែលមានបញ្ហាបាយមិនសូវបានសម្រាប់មិនសូវលក់ឈឺឆ្អឹងស្ពតឆ្អឹងពុកឆ្អឹងជាដើមបាទអញ្ចឹងឆ្នាំនេះត្រូវម៉ាច់តែម្ដងហើយរូបមន្តផ្សំហ្នឹងមានជិត20មុខឆ្នាំឯណោះបាទមានតាំងពីកបីឡើងកកបីជុលដីកំរើកគុំកំរើករេត្រីបាទរេដៃក្បាលដៃបាទរឿងតុងសវចាក្ហមមើមលឹងឲ្យសូហើយនឹងបាទប្រដូបាទប្រដូធុងនិយាយរួមទៅសឹកសឹងតែស្ដាច់ឆ្នាំបាទឆ្នាំកំឡាំងទាំងអស់ហើយឆ្នាំនេះគឺផ្ដោតទៅលើការឈឺតសៃកបតសៃគៀបតសៃឈឺចុកចាប់តាមសលាអីជាដើមនឹងបាទត្រូវហើយបាទហើយមានមួយទៀតគឺរូបមន្តបំបែកចេញពីកញ្ចប់មួយនេះបាទអញ្ចឹងយើងបំបែកចេញពីកញ្ចប់មួយនេះយើងយកទៅកិនឲ្យម៉ត់ទៅជាម្សៅទៅហើយយើងវាយទៅជាខេបស៊ូលបាទខេបស៊ូលងាយស្រួលសម្រាប់បងប្អូនពុកម៉ែដែលគាត់មានរវល់ការងារបាទហើយណាមួយមិនសូវជាចង់ញ៉ាំទឹកថ្នាំខ្លាចល្វីងជូរចត់អីបងប្អូនអាចប្រើប្រាស់ថ្នាំប្រភេទគ្រាប់នេះបានបាទចឹងឈ្មោះវាតែមួយទេគឺកំរើករេត្រីដូចគ្នាគ្រាន់ថាមួយជាប្រភេទចំណាំងឈើមួយទៀតជាប្រភេទសូនក្របបាទនេះណាប្រភេទសូនក្របហ្នឹងហើយអញ្ចឹងមួយកញ្ចប់នេះមាន100ក្របបាទប្រើបានរយៈពេលកន្លះខែហើយមួយថ្ងៃយើងញ៉ាំពីរមួយថ្ងៃញ៉ាំ3ដងម្ដង2ក្របទៅ3ក្របបាទអញ្ចឹងបងប្អូនដែលគាត់មានបញ្ហាឆាប់ទន់ឆាប់ជ្រាយឆាប់ព្រោះទឹកលឿនបាទយើងញ៉ាំមុនប្រយុទ្ធបាទមុនឡើងសៃវៀននឹង30នាទីបាទធានាថាឡើងក្រើតក្រើតតែម្ដងបាទកុំអោយតកេះកុំអោយតប៉ះកុំអោយតអែលឡើងហើយបាទហើយតឡើងហើយនឹងមិនងាយចុះទេបាទតើតែចង់ចុះតើតែដឹកដៃចុះបាទបាទនិយាយលេងទេបាទបើសិនជាយើងចង់ចុះក៏ញ៉ាំទឹកត្រជាក់ត្រជាក់មួយកែវពីរកែវទៅវាចុះឯងហើយបាទអញ្ចឹងឃើញថាកម្រើករាត្រីមួយនេះគឺធ្វើឲ្យបងប្អូនបរិសុទ្ធស្ត្រីប្រើបានទាំងអស់គ្នាបាទហើយជាពិសេសអ្នកពិបាកគេងលក់បាទចុករយខ្នងចង្កេះអីហ្នឹងគឺត្រូវម៉ាច់តែម្ដងហើយសួរថាលោកគ្រូពីរមុខមួយពីរមុខហ្នឹងមួយណាប្រកែជាងមួយណាល្អជាងបាទល្អដូចតែគ្នាទេគ្រាន់ថាមួយនេះជាប្រភេទចំណាំងឈើយើងអាចយកទៅត្រាំស្រាក៏បានដាំទឹកក៏បានបងប្អូនដែលមិនចេះញ៉ាំស្រាដាំទឹកទៅបាទហើយមួយនេះវាងាយស្រួលដាក់តាមខ្លួនបាទដាក់តាមខ្លួនទៅណាមកណាយើងអាចដាក់តាមខ្លួនបានមិនបាច់ដាំទឹកអញ្ញេញ៉ៃអីច្រើនបាទអញ្ចឹងឃើញថាប្រសិទ្ធភាពគុណភាពវាល្អដូចតែគ្នាទេបាទបាទនៅមួយទៀតបាទនៅមួយទៀតបងប្អូនកុំទាន់ចុចរំលងអីនៅមួយទៀតហើយមួយនេះគឺពិសេសសម្រាប់បងប្អូនបរិសុទ្ធបាទដែលគាត់មានបញ្ហាតូចហើយខ្លីសំដៅទៅលើអូនតូចរបស់គាត់ណាសម្ដៅទៅលើរបស់ដែលនៅក្រោមផ្សិតយើងហ្នឹងបាទគឺមានបញ្ហាតូចហើយខ្លីអញ្ចឹងបងប្អូនចង់បានធំហើយវែងនេះបងប្អូនអាចប្រើប្រេងលាបដូធុងនេះបានប្រេងលាបដូធុងនេះបើប្រែជាភាសាខ្មែរយើងគេហៅថាប្រេងលាបលឹងដំរីអញ្ចឹងវាជួយឲ្យអូនតូចយើងហ្នឹងរីកទំហំហើយនឹងលូតប្រវែងបាទ
ហើយសួរថាលោកគ្រូបានប៉ុណ្ណាទំហំប្រវែងបានប៉ុណ្ណាបាទវាអាស្រ័យទៅលើស្បែករបស់បងប្អូនបើសិនជាយើងទាញធឹងទៅវាយឺតបានប៉ុណ្ណាគឺវារីកបានប៉ុណ្ណឹងបាទមិនមែនចេះតែលៀបទៅចេះតែរីកធំទៅធំទៅធំទៅដូចពេញប៉ោងទេបាទមិនមែនអញ្ចឹងទេស្បែកមនុស្សយើងវាមានដែនកំណត់របស់វាបាទកាលណាតាវាយឺតបានប៉ុណ្ណាគឺវារីកបានប៉ុណ្ណឹងហើយហើយប្រវែងមួយបើបងប្អូនប្រើអស់មួយដបហ្នឹងវាបានមួយថ្នាំងដៃដែរណាចំនួនមួយថ្នាំងដៃបាទអញ្ចឹងបងប្អូនពិចារណាមើលទៅបាទគួរប្រើឬក៏មិនគួរប្រើបាទហើយវិធីប្រើហ្នឹងគឺងាយទេបាទបងប្អូនមូលគម្របឲ្យយកចង្អុលដៃយើងចលក់មកបន្តិចមកបតក់បតក់2 3តណក់ណាចលក់ម្ដងពីរដងទៅបតក់2 3តណក់វីវីឲ្យសពលុញច្បាច់ច្បាច់ឲ្យច្បូត4 5ទីឲ្យតែវាស្ងួតទៅរួចឯងបាទអញ្ចឹងមួយថ្ងៃយើងលាបម្ដងក៏បានពីរដងក៏បានពេលណាក៏បានមិនកំណត់ទេហើយសម្រាប់បងប្អូនស្ត្រីដែលគាត់មានដើមទ្រូងតូចរៀបស្មើចង់ឲ្យដើមទ្រូងនឹងរីកធំធាត់បានល្អពាក់អាវទៅវាសមសួនចេញរៀងចេញរៅបងប្អូនអាចប្រើប្រេងលាបឌូធុងនេះបានដូចគ្នាបាទហើយចំណុះវាមួយដបហ្នឹង50 ml ប្រើបានរយៈពេល1ខែបាទប្រើបានរយៈពេល1ខែហ្នឹងហើយអញ្ចឹងអរគុណច្រើនហើយមានចម្ងល់អីបាទបន្ថែមទៀតក៏បងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទខ្ញុំផ្ទាល់ក៏បានឬក៏ឆាតតាម Telegram ក៏បានបាទលេខទូរស័ព្ទដូចគេខ្ញុំបានប្រាប់មិញហើយគឺមាន3ខ្សែបាទប្រព័ន្ធ Smart ប្រព័ន្ធ Medphone ហើយប្រព័ន្ធ97ហ្នឹងបាទទី1ក៏ប្រព័ន្ធ Smart 0965650264ប្រព័ន្ធ Medphone 0713191374ប្រព័ន្ធ Cellcard 0947720075បាទហើយ3លេខហ្នឹង3ខ្សែហ្នឹងគឺមាន Telegram ដូចគ្នាបងប្អូនសែលទៅបាទនឹងលោតចេញ Telegram ហើយបាទបាទអញ្ចឹងនៅក្នុងពេលនេះខ្ញុំក៏ដល់ទីបញ្ចប់ហើយក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមជូនពរឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនឲ្យសោះហើយសូមជួយ like ជួយ share ឲ្យផងដើម្បីឲ្យបងប្អូនដទៃទៀតក៏អាចមាន friend ជាមួយខ្ញុំឲ្យគាត់បានឃើញផងបាទទុកជាយើងចែកបុណ្យបាទចែកទានចែកបុណ្យគ្នាទៅបាទដើម្បីឲ្យគាត់បានយកទៅធ្វើកាត់បន្ថយលុយកាក់ការទិញថ្នាំសង្កូវរបស់គេយកមកប្រើប្រាស់បាទអញ្ចឹងក៏ខណៈពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបាទពេលវេលាម៉ោងដដែល